នុស្សយើងកើតមកគឺដើម្បីឈ្នះបើយើងមិនឈ្នះទេម្លោះយើងមិនបានកើតមកទេនៅក្នុងវិទ្យាសាស្ត្រនៅពេលដែលបន្តពូជមេជីវិតឈ្មោលមានរហូតដល់ទៅ80លានដូច្នេះក្នុងមេជីវិតនីមួយនីមួយសុទ្ធតែអាចបង្កទៅជាកំណើតកើតជាមនុស្សបានម្នាក់ហើយយើងមើល80លានមានតែមួយទេដែលអាចកើតបានគឺជាយើងនឹងឯងអញ្ចឹងសបញ្ជាក់ថាមនុស្សដែលកើតមកគឺសុទ្ធតែជាអ្នកឈ្នះក្នុងការប្រកួតប្រជែងក្នុងចំណោមមនុស្ស80លាននាក់បន្ទាប់អំពីបង្កបានទៅជាកំណើតហើយនៅពេលដែលយើងកើតមកគឺយើងត្រូវតែប្រកួតប្រជែងយើងត្រូវតែតស៊ូព្យាយាមជាច្រើននៅក្នុងឆាកជីវិតរបស់យើងតាំងអំពីយើងរៀនដើរយើងត្រូវដួលជាច្រើនដងយើងជួបឧបសគ្គជាច្រើនដងដួលរលាត់ដៃរលាត់ជើងរលាត់មុខមាត់ឈាមថ្លោះដៃថ្លោះជើងប៉ុន្តែយើងជាមនុស្សដែលព្យាយាមតស៊ូអត់រៀងទេទោះបីជាយើងដួលប្រមាណដងក៏ដោយយើងងើបឡើងវិញយើងដួលប្រមាណដងយើងងើបឡើងវិញមិនរាថយដូច្នេះហើយធ្វើឲ្យយើងចេះដើរទៅដល់សពថ្ងៃហ្នឹងបើយើងគ្រាន់តែដួលម្ដងពីរដងយើងឈប់រៀនយើងឈប់តស៊ូព្យាយាមម្ល៉េះយើងមិនចេះដើរទេព្រោះយើងខ្លាចការប្រាជ័យយើងខ្លាចការដួលនឹងយើងខ្លាចការឈឺចាប់នឹងប៉ុន្តែយើងជាអ្នកមាននៅការតស៊ូពីដើមមកយើងរៀនជិះកង់យើងមិនមែនរៀនម្ដងចេះទេមិនមែនគ្រាន់តែឡើងលើកែបធាក់ឈ្នាន់វាកាច់ចង្កូតហើយយើងអាចជិះវាបានទេដួលមិនដឹងថាប្រមាណដងវាជាឧបសគ្គក្នុងការរៀនសូត្ររបស់យើងពីក្មេងៗមកបើយើងក្រឡេកមើលទៅក្រោយយើងច្បាស់ជាចាំយើងច្បាស់ចំណឹកឃើញនៅអវ័យទាំងអស់នោះដែលយើងជួបប្រទះហើយយើងរៀនអានអសក៏មិនមែនរៀនមួយថ្ងៃចេះដែរមិនដឹងថាត្រូវរំពាត់ប៉ុន្មានដងទេរៀនអានតាមរយៈការប្រកបរៀនទន្ទិញអក្សរមួយមួយចំណាំនៅអសមួយមួយស្រៈមួយមួយហើយយកមកផ្សំផ្គុំគ្នាដើម្បីបានទៅជាពាក្យដូច្នេះយើងតស៊ូច្រាស់ណាស់រហូតមកដល់ពេលយើងធំហើយយើងក្លែកមើលនៅពេលដែលយើងតូចតូចនៅពេលដែលយើងនៅតូចនៅពេលដែលយើងកំពុងតែតស៊ូជំនះឧបសគ្គជាច្រើនយើងមិនមានចិត្តក្រាញរឯងយើងមិនមានចិត្តរាថយអីទេយើងនៅតែមានចិត្តពុះជ្រោលចង់ទៅមុខចង់ចេះចង់ដឹងដដែលប៉ុន្តែទៅដល់ពេលដែលយើងធំឡើងភាគច្រើនគឺមានបុគ្គលជាច្រើនដែលបាក់ទឹកចិត្តនៅពេលដែលជួបបញ្ហាជួបឧបសគ្គនៅពេលដែលជួបរឿងផ្សេងផ្សេងដែលធ្វើទៅវាមិនសម្រេចវាមិនជាទីពេញចិត្តរបស់ខ្លួនយើងបែរជាបាក់ទឹកចិត្តលែងចង់ធ្វើវាទៀតបោះបង់វាចោលឈប់រវល់ជាមួយវាអ្នកខ្លះកើតទៅជា stress ហើយកើតទៅជាជំងឺបាក់ទឹកចិត្តអ្នកខ្លះសម្លាប់ខ្លួនអ្នកខ្លះធ្វើអត្តឃាតដោយវិធីផ្សេងផ្សេងទៅដោយខ្លួនឯងយល់ថាខ្លួនឯងប្រាជ័យហើយប្រាជ័យក្នុងជីវិតធ្វើអីវាមិនកើតធ្វើអីទៅមុខក៏អត់រួចវាជួបតែរឿងអបសាវាជួបតែរឿងប្រាជ័យជីវិតខ្លួនខ្ញុំមិនដូចគេសោះយើងតែងតែសម្លឹងមើលខ្លួនឯងដូច្នោះឯងទើបធ្វើឲ្យយើងកាន់តែបាក់ទឹកចិត្តទៅធ្វើឲ្យយើងកាន់តែឯកោទៅធ្វើឲ្យយើងកាន់តែធុញថប់ក្នុងជីវិតទៅវាធ្វើឲ្យយើងសម្លាប់ខ្លួនទៅបានធ្វើឲ្យយើងរាថយធ្វើឲ្យយើងព្រមទទួលយកនៅអ្វីដែលជាយើងសពថ្ងៃហ្នឹងអញ្ចឹងយើងមិនអាចលូតលាស់ទៅមុខបានទេវាខុសផ្លៃជាងពីការដែលយើងនៅតូចតូចនៅតូចតូចឧបសគ្គច្រើនយ៉ាងណាក៏យើងមិនរៀតថយឧបសគ្គច្រើនយ៉ាងណាក៏យើងមិនចោះចាញ់នៅតែជំនះរាល់ឧបសគ្គហើយចោះហេតុអីបានជាយើងធំឡើងឧបសគ្គត្រឹមតែ2 3ដងយើងរៀតថយការងារធ្វើ2 3ដងជួបឧបសគ្គបរាជ័យមិនក៏យើងរៀតថយយើងត្រូវតែសិក្សាអំពីរឿងនោះតទៅមុខទៀតយើងត្រូវតែព្យាយាមរកកន្លឹះណាដាក់ទៅឲ្យចំកន្លឹះរបស់វានឹងទទួលបានជោគជ័យហើយហេតុអីបានជាគេធ្វើបានជោគជ័យហើយយើងមិនក៏អត់អញ្ចឹងយើងត្រូវយករឿងទាំងពីរនេះយកមកថ្លឹងថ្លែងមើលសកម្មភាពរបស់គេមើលគំនិតរបស់គេមើលសមត្ថភាពរបស់គេហើយយើងមើលខ្លួនឯងវិញយើងរៀនតាមគេទៅយើងអាចធ្វើបានដូចគេហើយបើយើងព្យាយាមលើសគេយើងក៏ធ្វើបានលើសគេដែរដែលហេតុថាចំណងជើងនៃវីដេអូគឺកើតមកដើម្បីឈ្នះនេះគឺវាមានរឿងរ៉ាវជាច្រើនដែលយើងត្រូវឈ្នះប៉ុន្តែឈ្នះខ្លះវាអត់ល្អទេដោយថាយើងចង់ឈ្នះអ្នកដតីខ្លាំងពេកវាធ្វើឲ្យយើងធ្វើអំពើអាក្រក់យើងចង់ឈ្នះដៃគូយើងខ្លាំងពេកធ្វើឲ្យយើងធ្វើផ្លូវមិនត្រង់ធ្វើផ្លូវវិជ្ជវេត
្រើល្បិចកលរឿងនោះសុទ្ធតែជារឿងឈ្នះមិនល្អប៉ុន្តែរឿងមួយគត់ដែលយើងឈ្នះហើយយើងមិនសោកសៅយើងបានសេចក្តីសុខអ្នកដតីក៏ស្រឡាញ់យើងអ្នកដតីក៏រីករាយត្រេកអរជាមួយយើងរឿងមួយនោះគឺយើងឈ្នះខ្លួនឯងពាក្យថាឈ្នះខ្លួនឯងមួយនេះមិនមែនឈ្នះអីទេមិនមែនឈ្នះរូបរាងកាយទេមិនមែនឈ្នះសម្ដីមិនមែនឈ្នះរូបរាងអីខាងក្រៅនោះទេសំដៅយកឈ្នះចិត្តហេតុអីបានជាយើងចាំបាច់ឈ្នះចិត្តដោយសារតែចិត្តរបស់យើងវាកើតមកជាមួយខ្លួនយើងហើយដំបូងឡើយវាជាចិត្តស្អាតបរិសុទ្ធទេប៉ុន្តែនៅពេលដែលយើងជួបជាមួយនឹងបរិយាកាសផ្សេងផ្សេងទៅវាធ្វើឲ្យយើងមានលភាពលោភលន់វាធ្វើឲ្យយើងមាននៅការចំណែនឈ្នះនេះវាធ្វើឲ្យយើងមាននៅល្បិចកលជាច្រើននិយាយកុហកភូតផក៏ដោយសារមកពីចិត្តអញ្ចឹងវាមានរឿងជាច្រើនដែលជារឿងអាក្រក់នៅក្នុងខ្លួនយើងទាំងភាពខ្ជិលច្រអូសទាំងភាពពន្យាពេលទាំងភាពអល់ឯកទាំងភាពសូន្យសាញទាំងភាពបាក់ទឹកចិត្តទាំងភាពចង់ឈ្នះគេអានឹងក៏មកពីចិត្តដែលជាចិត្តមិនល្អដែរដូច្នេះយើងត្រូវយកឈ្នះចិត្តនោះឲ្យបានល្អទើបខ្លួនយើងល្អពីមួយដំណាក់ទៅមួយដំណាក់នឹងដែរការនិយាយគឺវាងាយស្រួលទេប៉ុន្តែអ្វីដែលពិបាកនោះគឺការធ្វើអញ្ចឹងយើងមិនមែនធ្វើម្ដងយកឈ្នះខ្លួនឯងយកឈ្នះចិត្តខ្លួនឯងឲ្យបានជាស្រេចតែម្ដងគឺអត់ទេប៉ុន្តែយើងព្យាយាមធ្វើពីមួយដំណាក់កាលទៅមួយដំណាក់កាលពីតិចតួចទៅខ្លាំងខ្លាដោយដែលយើងរៀនដើរវាដួលហើយតែយើងអត់រៀនថយទេយើងធ្វើទៀតអញ្ចឹងយើងយកឈ្នះខ្លួនឯងយើងក្របចិត្តខ្លួនឯងក្របម្ដងហើយអត់បានស្រេចយើងអត់បោះបង់ចោលទេយើងក្របវាទៀតយើងយកឈ្នះវាទៀតកុំឲ្យចិត្តហ្នឹងវាខ្លាំងជាងយើងពេកអញ្ចឹងនៅពេលដែលយើងគ្រប់គ្រងចិត្តបានល្អហើយតាមរយៈការដឹងតាត់បានន័យថាយើងសង្កេតមើលចិត្តខ្លួនឯងបើយើងអត់បានសង្កេតមើលចិត្តខ្លួនឯងយើងគ្មានផ្លូវឈ្នះទេព្រោះយើងមិនបានមើលចិត្តណាបើទោះបីជាយើងបើកឡានបើកម៉ូតូធ្វើចរាចរតាមផ្លូវក៏យើងត្រូវមើលទៅមុខដែរយើងត្រូវមើលផ្លូវយើងដែរថាផ្លូវនោះវាមានឧបសគ្គអីខ្លះនៅពេលដែលយើងឃើញផ្លូវច្បាស់លាស់ហើយយើងបើកក៏បានល្អយើងមើលពីក្រោយមើលមានអ្នកវ៉ាមកអត់យើងត្រូវប្រុងប្រយ័ត្ននៅពេលដែលយើងចង់វ៉ាគេគឺយើងត្រូវមើលមុខមើលក្រោយថាមានឧបសគ្គអត់បត់ឆ្វេងបត់ស្ដាំក៏ត្រូវមើលផ្លូវឲ្យបានច្បាស់ហើយនឹងសញ្ញាឲ្យបានច្បាស់លាស់ដើម្បីផ្ដល់ជាសញ្ញាដល់អ្នកដែលជិះជាមួយយើងអញ្ចឹងយើងត្រូវស្គាល់គ្រប់ស្ថានភាពផ្លូវទើបយើងបើកបរបានល្អយ៉ាងណាមិញយើងបើកបរក្នុងជីវិតរបស់យើងនេះយើងត្រូវតែស្គាល់ចិត្តរបស់យើងឲ្យបានល្អថាចិត្តនេះវាមានឧបសគ្គអីខ្លះហោចិត្តនៅក្នុងពេលនេះកំពុងគិតអីនៅពេលដែលយើងដឹងតាន់ដូច្នោះឯងយើងដឹងចិត្តរបស់យើងហើយយើងកំពុងគិតអីហើយយើងអាចគ្រប់គ្រងវាបានប៉ុន្តែបើយើងមិនដែលសោះមិនដែលគ្រប់គ្រងមិនដែលសង្កេតអីសោះអាហ្នឹងវាកាន់តែចិត្តវាទៅតាមក្បាលវ៉ាល់របស់វាវាចង់ទៅណាទៅនឹងទៅវាចង់ខ្ជិលក៏ខ្ជិលទៅវាចង់ឈ្នាននេះគេច្នៃនគេក៏ច្នៃនទៅទៅតាមអ្វីដែលវាចង់ដូច្នេះយើងត្រូវតែយកឈ្នះលើវាឲ្យបានយើងកើតមកយើងត្រូវចាំថាយើងកើតមកដើម្បីឈ្នះឈ្នះចិត្តខ្លួនឯងហើយវាលែងទៅជារឿងការຕົកក្តៅកំហាយអីហើយនៅពេលដែលយើងលែងមានអាភាពក្តៅកំហាយឈ្នះនេះហើយយើងនឹងមានចិត្តមូលក្នុងការធ្វើក្នុងការបំពេញកិច្ចការមួយមួយដែលយើងចង់ធ្វើនោះឲ្យវាសម្រេចទៅឲ្យបានជោគជ័យយើងធ្វើអីមួយយើងតែងតែចង់ឈ្នះអ្នកដទៃប៉ុន្តែយើងភ្លេចមើលខ្លួនឯងតែយើងឈ្នះខ្លួនឯងហើយនៅពេលដែលយើងបានឈ្នះខ្លួនឯងហើយបើទោះបីជាក្នុងកិច្ចការណាមួយយើងចាញ់គេក៏យើងអត់ទៅបន្ទោសគេអត់ការຕົកអត់ឈ្នះនេះមិនដេកការຕົកមិនចង់សម្លាប់ខ្លួនអីដែរព្រោះយើងដឹងច្បាស់លាស់ថាហេតុយ៉ាងម៉េចផលវាអញ្ចឹងមកអំពីយើងធ្វើហេតុអញ្ចឹងបានវាទៅជាផលអញ្ចឹងអញ្ចឹងវាជារឿងមួយដ៏សំខាន់ដែលយើងត្រូវសិក្សាទាំងអស់គ្នាហើយការប្រកបកិច្ចការងារជាច្រើនទៀតក៏យើងមិនត្រូវបណ្ដែតបណ្ដោយឲ្យវាទៅតាមយថាកម្មដែរគឺយើងត្រូវតែប្រឹងប្រែងធ្វើវាឲ្យបានល្អគឺយើងធ្វើវាឲ្យបានល្អហើយយើងយកអាលទ្ធផលដែលល្អហ្នឹងយកទៅបង្អួតគេវិញយកទៅយកឈ្នះគេតាមរយៈលទ្ធផលដែលយើងធ្វើបានធ្វើអីក៏ដោយត្រូវយកឈ្នះលើខ្លួនឯងមុនរួចហើយវាយើងនឹងអាចបញ្ចេញវាតាមរយៈស្នាដៃរបស់យើងតាមរយៈលទ្ធផលរបស់យើងហើយនៅពេលដែលយើងបានលទ្ធផលនោះហើយទោះបីជាលទ្ធផលយើងយ៉ាងណាក៏យើងអត់កើតទុក្ខសប្បាយរីករាយជាមួយវាធ្វើវាបន្តទៀតសូមអរគុណនិងសូមជម្រាបលា